ប្រិមត្តជាទីមេត្រីថ្ងៃនេះក៏ឃើញច្រើនក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីរហូតដល់761អ្នកខណៈអ្នកជំងឺចំនួន166អ្នកបានជាសះស្បើយក្រសួងសុខាភិបាលនៅថ្ងៃទី30ខែមេសាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 រហូតដល់761អ្នក คณะเนียជំងឺចំនួន166នាក់បានជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យសេក្ដីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានបញ្ជាក់ថាអ្នកឆ្លងទាំង761នាក់មានម្នាក់ជាអ្នកដំណើរចូលមកកាន់ប្រទេសកម្ពុជាក្នុងចំនួន760នាក់ជាករណីឆ្លងក្នុងសហគមន៍20កុម្ភៈ ដែលរូមែនរាជធានីភ្នំពេញ408នាក់ព្រះសីហនុ83នាក់កណ្ដាល144នាក់កំពង់ចាម39នាក់បន្ទាយមានជ័យ67នាក់កំពង់ធំនាក់កោះកុងនាក់ប្រៃវែង3នាក់ត្បូងឃ្មុំ5នាក់កំពង់ចាម6នាក់ខេត្តកំពង់ស្ពឺ13នាក់ខេត្តតាកែវ15នាក់និងខេត្តសៀមរាប14នាក់សម្រាប់អ្នកជាសាស្ត្រ៣ ទាំង166អ្នកវិញក្នុងនោះមានម្នាក់ជាអ្នកដំណើរមកពីក្រៅប្រទេសនឹងចំនួន165អ្នកជាអ្នកឆ្លងក្នុងសហគមន៍នៃព្រឹត្តិការ20កុម្ភៈដោយទទួលលទ្ធផលធ្វើតេស្តអវិជ្ជមានពីរលើកត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យប៉ុន្តែត្រូវបន្តធ្វើច իտ ាលិខិត14ថ្ងៃដើម្បីតាមដានសុខភាពសូមជម្រាបថាក្តីត្រមមង7ប្រឹងថ្ងៃទី30ខែមេសាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លងសរុបចំនួន13402អ្នក ក្នុងនោះករណីសហគមន៍20កុម្ភៈចំនួន12,850នាក់អ្នកជាសាសស្បើចំនួន5,152នាក់អ្នកកំពុងសម្រាប់ព្យាបាលចំនួន8,150នាក់អ្នកស្លាប់ចំនួន93នាក់និងអ្នកជំងឺ Covid-19 ស្លាប់ដោយសារជំងឺផ្សេងមានចំនួន7នាក់ ចានៅក្នុងថ្ងៃនេះกระทรวงសុខាភិបាលបានប្រកាសថារកខេអ្នកឆ្លង COVID-19 ថ្មី561នាក់ដែលចំនួននេះគឺតិចជាងម្សិលមិញប៉ុន្តែនៅតែជាចំនួនច្រើនគួរឲ្យប្រយ័ត្ន។ដោយម្សិលមិញនោះរកខេអ្នកឆ្លង COVID-19 880នាក់។គិតមកដល់ពេលនេះអ្នកកើត COVID-19 នៅកម្ពុជាយើងគឺ13,000នាក់ជាងហើយ។ហើយចម្ពោះអ្នកស្លាប់វិញកើនឡើងរហូតដល់93នាក់ហើយដូចនេះសូមបងប្អូន បន្តការប្រុងប្រយ័ត្នទាំងអស់គ្នាអនុវត្ត3កុំ3ការពាររបស់ក្រសួងសុខាភិបាលដើម្បីកម្ពុជាឆាប់អស់មេរោគដល់ចង្រៃ COVID-19 ចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា